បើគួយហើយជូតខ្លះមុននឹងគឺដីច្រើនជាងហ្នឹងទៀតអញ្ចឹងនេះគឺកុំព្យូទ័រដែលខ្ញុំប្រើមុនខ្ញុំទិញ MacBook គឺជា Mac Dell ដែលនេះគឺជាកូនកាត់ Alienware ហើយវាមិនមែនជាការ review អីទេគ្រាន់តែវារៀង strategic តិចសម្រាប់ laptop មួយនេះដោយសារតែវាឆ្លងកាត់ច្រើនបទពិសោធន៍ច្រើនមែនតើដូចជ័រនេះអញ្ចឹងវាគឺឈូសអស់ហើយខ្ចៅហ្នឹងគឺមួលអស់ហើយដោយសារខ្ញុំ update RAM update hard disk អីតម្លើងបន្ថែមអញ្ចឹងហើយម៉ាស៊ីនវាមកស្រាប់មកគឺ Ubuntu សម្រាប់ sticker នេះវិញគឺខ្ញុំបានពីការចូលរួម Hacktoberfest កាលឆ្នាំ2019អញ្ចឹងក្នុងថ្ងៃហែនេះទិញ mouse នេះ Parazer នេះបានអានឹងមួយហើយផ្សេងទៀតហ្នឹងគឺមកជាមួយនឹងកម្មវិធីអានេះគឺក្នុងកម្មវិធី Google Developer Student Club គឺកម្មវិធីសម្រាប់បង្កើតដោយ Google ណាសម្រាប់សិស្សនៅសាកលវិទ្យាល័យហើយនេះជាសាកលវិទ្យាល័យដែលខ្ញុំរៀននៅបញ្ញវត្ថុអូខេអញ្ចឹងឥឡូវខ្ញុំបើកមើលឃើញជ័រនេះហេតុអាហ្នឹងគឺជ័រស្អិតវាចេញមកពីខាងក្នុងខ្ញុំអត់មានធ្វើអីទេទុកខោទុកចោលហ្នឹងគឺវាអាលាយជ័រហ្នឹងហ្មងហើយហ្នឹងខ្ញុំជូតពីមុនក៏ធ្លាប់ជូតដែរប៉ុន្តែវានៅតែអាលាយមកបន្ថែមចឹងក៏របូតថ្នាំពណ៌អស់ដែរគឺ Core i7 NVIDIA 960ទិញនេះឆ្នាំ2016ខ្ញុំទិញថ្មីគ្រាន់តែប្រើវាយូរទៅវារោគរ៉ាក់នេះអេក្រង់អានេះគឺឆេះអស់ហើយកំពុងដំបងឆេះថាត្រឹមប៉ុណ្ណេះទេតែពេលឥឡូវនេះឆេះដល់ឆេះរីលដាទាំងអស់ហើយនេះវិញបែកភ្លើងចឹងហ្មងតែសំខាន់ហ្នឹងគឺ screen ដែរអានេះគឺ touch screen ហើយ 4K display ទៀតសំខាន់បាត់អានេះទុកមកហើយសិនសម្រាប់ set up មួយហ្នឹងតែខ្ញុំបើក Spotify ឬក៏ចង់ set code ទេក៏បានដែរអានេះគឺ set សម្រាប់ខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំមាន set up ខ្លួនឯងចាមិនត្រឹមតែកុំព្យូទ័រទេដែលរ៉ាប់រ៉ាក់សម្រាប់តែកាសក៏រ៉ាប់រ៉ាក់ដែរកាសនេះរបស់អស់ហើយប៉ងស្ដាប់នេះវិញខ្ញុំដូរដែរសារវាដំបងហ្នឹងវាស្បែកឥឡូវខ្ញុំដូរដាក់កាំញីវិញអញ្ចឹងកាសនេះគឺ model Audio Technica MT50X អញ្ចឹងជា model នេះនៅនេះតែស្ដាប់ Bluetooth បានដល់ខ្សែក៏បានតែប្រើ 3-4 ឆ្នាំហើយឡើងឲ្យលួយអស់ហើយមក set up នេះគឺខ្ញុំនឹងដាក់ចំណងជើងថា set up រ៉ាក់រ៉ាក់ដោយសារវារ៉ាក់រ៉ាក់ខ្លាំង